តោតអរអាមេរិកអង់គ្លេសនិងកាណាដាជឿជាក់ថាគ្រាប់មីស៊ីលអ៊ីរ៉ង់បានបាញ់ទម្លាក់យន្តហោះអ៊ុយក្រែនកាលពីថ្ងៃពុទ្ធទី8ខែមករាព្រោះសកម្មភាពគ្រាប់មីស៊ីលហោះចេញពីទីក្រុងតេអ៊ីរ៉ង់បន្តតែម្ដងហើយវាកាន់តែបង្ហាញច្បាស់ទៀតនោះការបាញ់ទម្លាក់យន្តហោះអ៊ុយក្រែនជាស្នាមដៃរបស់អ៊ីរ៉ង់ព្រោះនៅពេលដែលអាញាធិអ៊ីរ៉ង់ប្រកែកមិនព្រមប្រកុលប្រອບខ្មៅនៃយន្តហោះ Boeing 737ឲ្យផ្នែកសិបអង្គការអន្តរជាតិសូមជំរាបជូនថាក្នុងចំណោមអ្នកស្លាប់100 6អ្នកប្រទេសកាណាដាបានបាត់បង់ប្រជាជនរហូតដល់ទៅ63អ្នកនៅក្នុងការធ្លាក់យន្តហោះអ៊ុយក្រែននៅអ៊ីរ៉ង់ហើយនាយករដ្ឋមន្ត្រីកាណាដាលោក Justin Trudeau បានអំពាវនាវឲ្យមានការស្ទាបអង្កេតឲ្យបានជាក់លាក់លើករណីនេះគណៈភ្នាក់ងារស្ទាបអង្កេតរបស់កាណាដាផ្ទាល់តែម្ដងជាជាក់រួចទៅហើយថាអ៊ុយហុននោះត្រូវបានបាញ់ទម្លាក់ដោយគ្រាប់ミស៊ីលរបស់អ៊ីរ៉ង់យោងទៅតាមលទ្ធផលស្ទាបអង្កេតជាបឋមរបស់អាជ្ញាធរអ៊ីរ៉ង់បានបញ្ជាក់ថាយន្តហោះនេះមានភលឹងឆេះរួចទៅហើយនៅ ថ្្លែកមកដល់ដៃដោយបន្តតាមដានពីបច្ចុប្បន្នភាពនៅតំបន់មេឈមប៊ីអ៊ីរ៉ង់នៅថ្ងៃសុកនេះបានចេញមុខបដិសេធទាត់ចោលការលើកឡើងរបស់ក្រុមប្រទេសលោកខាងលិចនំមុខដោយអាមេរិកកាណាដានិងអង់គ្លេសដែលថាយន្តហោះប៊ូអ៊ីងដឹកអ្នកដំណើររបស់ក្រុមហ៊ុនអាកាសចរណ៍អ៊ុយក្រែនបានផ្ទុះថ្្លែកដោយសារតៃរោងត្រូវគ្រាប់ミស៊ីលរបស់អ៊ីរ៉ង់ នៅក្នុងសន្និសីទកាសែតនៅថ្ងៃសុក្រនេះទីក្រុងតេហរ៉ង់ប្រធានអង្គការអាកាសចរ Civil Irang បានបញ្ជាក់ច្បាស់ច្បាស់ថាយុណោះអ៊ុយក្រែនគ្មានបានរងត្រូវគ្រាប់មីស៊ីលនោះទេ។នៅក្នុងរឿងផ្ទុះថ្្លាក់យុណោះអ៊ុយក្រែនកាលពីថ្ងៃពុធដែលបានសម្លាប់អ្នកដំណើរទាំងអស់176នាក់ក្រុមប្រទេសលោកខាងលិចនិងអ៊ីរ៉ង់មានការលើកឡើងផ្ទុយគ្នា។ដូច្នេះតើយុណោះប៊ូអ៊ីងរបស់ក្រុមហ៊ុនអាកាសចរអ៊ុយក្រែនបានផ្ទុះថ្្លាក់ដោយសារតើមូលហេតុអ្វីឲ្យពិតប្រកបជាងនឹងវិលមកលម្អិត បញ្ហានេះនៅក្នុងនេតិព្រឹត្តិការអន្តរជាតិប្រចាំថ្ងៃនេះទៅបន្តិចទៀតដោយនឹងមានបាល់អន្តរកម្ម២ឈិមបុផាចំណុចនេះតាប់ដោយសារតែភាពតានតឹងនេះហើយលោករដ្ឋមន្ត្រីជប៉ុនស៊ីនសូអាបេនឹងធ្វើដំណើរទស្សនកិច្ចទៅកានត្បាល់មជ្ឈមបុពានៅថ្ងៃសៅស្អែកនេះដោយសង្ឃឹមថានឹងអាចកាត់បន្ថយភាពតានតឹងក្នុងតំបន់បន្ទាប់ពីអាមេរិកបានសម្លាប់នាយឧត្តមសេនីយ៍អ៊ីរ៉ង់ដ៏សំខាន់ម្នាក់ឈ្មោះកាសឹមសូលេម៉ានី ដំបូងឡើយគេមានការសង្ស័យថាលោករដ្ឋមន្ត្រីជប៉ុនអាចបដូរដំណើរទស្សនកិច្ចដោយសារតែការឆ្លើយតបរបស់អ៊ីរ៉ង់តាមរយៈការបាញ់មីស៊ីលវាយប្រហារទៅលើជំរុំទ័ពអាមេរិកនៅទឹកដីអ៊ីរ៉ាក់ក៏ប៉ុន្តែអ្នកនាំពាក្យរដ្ឋាភិបាលជប៉ុននៅថ្ងៃសុកនេះបានអះអាងថាដំណើរទស្សនកិច្ចរបស់លោកអេបពីថ្ងៃទី11ដល់ថ្ងៃទី15ខែមករាទៅកាន់ប្រទេសអារ៉ាប៊ីសាអូឌីតអេមីរ៉ាតអារ៉ាប់រួមហើយនិងអុកម៉ងគឺនៅតែដំណើរការដដែល នៅក្នុងដំណើរទស្សនកិច្ចនេះលោក AB ក៏បានព្យាយាមឆ្លៀតពេញយល់ពីការសម្រេចចិត្តរបស់តូក្យូជំវិញការបញ្ជូនកប៉ាល់យោធាមួយគ្រឿងនិងយន្តហោះឆ្លប់ការពីគ្រឿងទៅកានតប័នមជ្ឈមបុភីដើម្បីធានាសេរីភាពរបស់នីវៀដឹកជញ្ជូនជប៉ុនផងដែរ។នៅក្នុងសន្និសីទកាសែតនៅថ្ងៃសុកនេះប្រធានអង្គការអាកាសចរ Civil Airung បានបញ្ជាក់ថាយន្តហោះ Buing របស់អ៊ុយក្រែនគ្មានរងត្រូវគ្រាប់ミシលនោះទេ។ ប្រធានអាជ្ញាធរអាកាសចរស៊ីវិលអ៊ីរ៉ង់បានលើកឡើងដូចនេះគឺបន្ទាប់ពីក្រមប្រទេសលោកខាងលិចដែលនៅក្នុងនោះក៏មានផងដែរនាយករដ្ឋមន្ត្រីកាណាដាបានអះអាងថាយន្តហោះរបស់ក្រុមហ៊ុនអាកាសចរអ៊ុយក្រែនអាចត្រូវគ្រាប់មីស៊ីលរបស់អ៊ីរ៉ង់ចំណេញបញ្ហាទាំងនេះយើងមានប័ណ្ណអន្តរកម្មលំអិត២ឈៀងបុផាជំរាបសុបផាចាសជំរាបសុវ៉ាភេរី ជាប់បផាតើប្រមុខរដ្ឋាភិបាលកាណាដាសំអាងលើអ្វីបានជាលោកហៀននយោជាយកដូចនេះចាប់ពីរីនាយករដ្ឋមន្ត្រីកាណាដាលោក Justin Trudeau ហៀននយោជាយកយ៉ាងដូចនេះក៏ដោយមកពីលោកនឹងបានពឹងផ្អែកទៅលើព័ត៌មានដែលបានមកពីក្រមសេវាការសម្ញាត់កាណាដាហើយនឹងព័ត៌មានដែលផ្ដល់ដោយក្រមប្រទេសសម្ព័ន្ធមិត្តរបស់កាណាដា នៅក្នុងសនសុខកាស្តាការពីថ្ងៃមិញសម្ដីនៅទីក្រុងអូតាវ៉ាលោក Justin Trudeau ភារីបាននិយាយថាកាណាដាគឺបានទទួលព័ត៌មានជាច្រើនដែលបញ្ហាថាយន្តហោះ Boeing របស់ក្រុមហ៊ុនអាកាសចរណ៍អ៊ុយក្រែននឹងបានផ្ទុះថ្្លះដោយសារតែត្រូវគ្រាប់មីស៊ីលអ៊ីរ៉ង់ សម្រាប់រដ្ឋមន្ត្រីកាណាដាគឺថាវាអាចជារឿងឧបតហេតុពលគឺយន្តហោះអ៊ុយក្រែននឹងអាចរងត្រូវគ្រាប់មីស៊ីលដោយគ្មានការប៉ុនប៉ងទុកមុនពីភាគីអ៊ីរ៉ង់នោះទេក៏ប៉ុន្តែយ៉ាងណាក៏ដោយកាណាដាគឺមានសំណួរឲ្យនឹងរងចាំចង់បានចម្លើយពីរឿងនេះព្រោះថានៅក្នុងចំណោមជនរងគ្រោះទាំង176នាក់ដែលស្លាប់នៅក្នុងគ្រោះថ្នាក់ផ្ទុះថ្កយន្តហោះអ៊ុយក្រែនកាលពីថ្ងៃពុធនោះគឺមាន63នាក់ហើយមានសញ្ជាតិកាណាដានៅថ្ងៃម្សិលមិញដែរភារីមន្ត្រីអមេរិក3រូបបាននិយាយប្រាប់ទី្នាក់ ប៉ុនមានអង្គ lexic Reuters ថារដ្ឋាភិបាលអមេរិកនឹងក៏វិដំឡៃដែលថាអ៊ីរ៉ង់គឺបានច្រឡំបាញ់ទម្លាក់យន្តហោះដឹកអ្នកដំណើររបស់ក្រុមហ៊ុនអ៊ុយក្រែន Washington បានសន្និដ្ឋានយ៉ាងដូច្នេះភេរីជាមួយនឹងការជឿជាក់គ្រប់បំផុតគឺបន្ទော်ពីរូបភាពកੈរណប់បានបង្ហាញនៅสนามដានក្របមីស៊ីលពីរគ្រាប់ដែលគេបាញ់ចេញពីទីនៅតែពីនីតិក្រោយដែលយន្តហោះដឹកអ្នកដំណើររបស់ក្រុមហ៊ុនអ៊ុយក្រែននឹងបានហោះចេញពីពលានយន្តហោះអន្តរជាតិនៅទីក្រុងទីរ៉ង់សម្រាប់ អ្នកជំនាញភារីសេណារីយ៉ូនៃថាយន្តហោះប៊ូអ៊ីងរបស់ក្រុមហ៊ុនអ៊ុយក្រែនអាចត្រូវរងគ្រាប់មីស៊ីលគឺជាសេណារីយ៉ូដែលគួរឲ្យជឿជាក់ខ្ពស់ច្រើនជាងគេពីព្រោះថាយន្តហោះអ៊ុយក្រែនដែលបានផ្ទុះធ្លាក់នឹងនៅតែប្រមាណម៉ោងក្រោយដែលអ៊ីរ៉ង់នឹងបានបាញ់មីស៊ីលជាច្រើនគ្រាប់សំដៅមូលដ្ឋានតបអាមេរិកនៅទឹកដីអ៊ីរ៉ាក់ គេជឿថាអ៊ីរ៉ង់ភេរីបានប្រុងប្រៀបត្រៀមរៀបចំខ្លួនការពារពីការវាប្រហារតាមមួយពីអាមេរិកនឹងគឺថាបានពង្រឹងដាក់ឲ្យដំណើរការនៅប្រព័ន្ធខាលមីស៊ីល ដោយសារតែរាដារបស់យន្តហោះ Boeing អូក្រែនគឺស្ដៀងគ្នាទៅនឹងសញ្ញាដានយន្តហោះចម្បាំងរបស់អាមេរិកគឺថាភៀកគីអ៊ីរ៉ង់ភេរីអាចបានច្រឡំដល់អ្នកស្ម័គ្រថាវាគឺជាយន្តហោះអាមេរិកដែលចូលមកបាញ់សងសឹកអ៊ីរ៉ង់នៅក្រៅពេលដាក់អ៊ីរ៉ង់នោះបានបាញ់មីស៊ីលសម្ដៅមូលដ្ឋានតបអាមេរិកនៅទឹកដីអ៊ីរ៉ាក់ប្រធានាធិបតីអាមេរិកលោក Donald Trump វិញភេរីមិនបានបញ្ជាក់នៃការវិដំលែងជាឯកជនរបស់ផ្នែកងារសេពកម្មការសម្ងាត់អាមេរិកទេក៏ប៉ុន្តែលោកនិយាយថាโลกសង្ស័យហើយនឹងមិនជឿថា អ៊ុយក្រែននឹងធ្លាក់ដោយសារបញ្ហាបច្ចេកទេសនោះទេលោកត្រាំនិយាយថាវាធ្លាក់គឺដោយសារតែអ្នកណាម្ណិញបានចលំភេរីចុះអ៊ីរ៉ង់វិញបបាក់ដែលនិយាយថាយុនហុកអ៊ុយក្រែនគ្មានរងទ្រូវក្របមីស៊ីលទេនោះតើមានភ័ស្តុតាងអ្វីមកបញ្ជាក់ដែរចាប់ភេរីដោយភេរីបាននិយាយខាងដើមនៅក្នុងសនសុត្តកាសែតនៅថ្ងៃសុក្រនេះប្រធានអង្គការកាសចោស៊ីវិលអ៊ីរ៉ង់បានបញ្ជាក់សារជាថ្មីជាមួយនឹងការជឿជាក់ខ្ពស់បំផុតមួយដែលថាយុនហុកអ៊ុយក្រែនដែលផ្ទុះធ្លាក់កាលពីថ្ងៃពុធនោះគឺគ្មានរងទ្រូវក្របមីស៊ីលនោះទេ ក៏ប៉ុន្តែលោកតัวស្គាល់ដែលថាយន្តហោះ Boeing របស់ក្រុមហ៊ុនអ៊ុយក្រែនគឺមានភ្លើងឆេះពី60ទៅ70วินาทีមុននឹងធ្លាក់ចុះមកដីតាម represent អាកាសចរ civil iran គឺថាយន្តហោះមានភ្លើងឆេះមុននឹងធ្លាក់គឺមិនមែនមានទេថាយន្តហោះរងត្រូវគ្រាប់ミサイルនោះទេតាមបុតិភារី represent អាជ្ញាធរអាកាសចរ civil iran គឺគ្មានភស្តុតាងអ្វីមកបញ្ជាក់នៅការຫຼុះឡើងរបស់នោះទេក៏ប៉ុន្តែលោកបានអំពាវនាវឲ្យគ្រប់ភាគីទាំងអស់ រងចាំលទ្ធផលនៃការស៊ើបអង្កេតឲ្យនឹងព័ត៌មានសំខាន់ដែលគេអាចវិភាគដកស្រង់ចេញពីប្រអប់ខ្មៅទាំងពីរមុននឹងធ្វើការអានសានិដ្ឋានណាមួយឲ្យផ្ទុយពីព័ត៌មានចប់ផ្សាយកន្លងតើថាអ៊ីរ៉ង់បដិសេធមិនប្រកコルប្រអប់ខ្មៅទៅឲ្យអាមេរិកនោះគឺថាអនុញ្ញាតធោះអាកាសចរ Civil Iran នៅថ្ងៃសុក្រនេះបានបើកទ្វារបោះដៃអញ្ជើញក្រុមអ្នកជំនាញរបស់សហពលគ្រប់គ្រងអាកាសចរ Civil អាមេរិកឲ្យនឹងអ្នកជំនាញរបស់ប្រទេសផ្សេងទៀតដែលមានជំនន់រងគ្រោះនៅក្នុងអគរធនាគផ្ទុះត្រីយុនហ អូជារួមនៅក្នុងការសិកអង្កេតរួមគ្នាជាមួយនឹងភ ieck អ៊ីរ៉ង់ តាមប្រធានអ្នកតំណាងអ៊ុយក្រែនវិញគឺថាអ្នកចំណេញអ៊ុយក្រែនជាង50អ្នកបានធ្វើដំណើរទៅដល់ទីក្រុងទីរ៉ង់រួចហើយតាមពេលថ្ងៃប្រហោះមិនសមវិញគឺដើម្បីស្វែងរកព័ត៌មានឲ្យនឹងចូលរួមសឹកអង្គជាតិជាមួយនឹងអាញាធិបតេយ្យអ៊ីរ៉ង់ប្រធានអ្នកតំណាងអ៊ុយក្រែនភេរីមិនបានตรวจចលនៅសេណារីយោដែលថាយន្តហោះរងត្រូវគ្រាប់មីស៊ីលនោះទេក៏ប៉ុន្តែយ៉ាងណាក៏ដោយអ៊ុយក្រែនគឺថានៅតែរងចាំព័ត៌មានលម្អិតពីប្រអប់ខ្មៅមុននឹងធ្វើការសន្និដ្ឋានណាមួយអភេរីបុផាបើសិនជា ក្រុមហ៊ុនអាកាសចរណ៍អ៊ុយក្រែនផ្ទុះថ្្លាក់មិនតែកែប្រងនឹងຈັດវិធានការអ្វីជាបន្តទៀត ជាពេរីដំបងខ្ញុំចង់បញ្ជាក់ថាដរាបណាគេនៅមិនទាន់អាចវិភាកព័ន្ធមាននៅក្នុងប្រអប់ខ្មៅរបស់យុនហោះគេនៅតែមិនដឹងថាតើយុនហោះ Boeing របស់ក្រុមហ៊ុនអ៊ុយក្រែននឹងឆេះហើយនឹងធ្លាក់ដល់ដីដោយសារអ្វីនោះទេគេត្រងចាំពេលយូរទៅទៅទៀតពីរីតុម្រននឹងដងចម្លើយនេះព្រោះថាការស៊ើបអង្កេតហើយនឹងការវិភាកទៅលើតនន័យនៅក្នុងប្រអប់ខ្មៅគឺទាមទារពេលវេលាយូរហើយមានតែប្រទេសមួយចំនួនទេដែលដូចជាអាមេរិកបារាំងហើយនិងអាលម៉ង់ចាស់ដាំដែលមានអ្នកជំនាញអាចវិភាកតនន័យនៅក្នុងប្រអប់ខ្មៅរបស់យុនហោះ ក៏ប៉ុន្តែនៅទីបំផត់បើសិនជាខ្ញុំនិយាយថាបើសិនជាប្រព័ន្ធមាននៅក្នុងប្រអប់ខ្មៅបង្ហាញថាយន្តហោះរងត្រូវក្របមីស៊ីរបស់ប្រព័ន្ធខាលមីស៊ី អ៊ីរ៉ង់គឺដោយការវិតម្លៃរបស់មន្ត្រីសេតាអាមេរិកនោះគឺថារឿងនេះភេរីនឹងធ្វើឲ្យគេនឹកដល់ហេតុការណ៍ដែលនាវាចម្បាំងរបស់អាមេរិកនឹងធ្លាប់បានបាញ់ទម្លាក់យន្តហោះដឹកអ្នកដំណើរអ៊ីរ៉ង់កាលពីឆ្នាំ1988គឺនៅក្នុងអំឡុងសម័យសង្គ្រាមឈូងសមុទ្រពាក់កាលនោះភេរីនាវាចម្បាំងអាមេរិកដែលឈរជើងប្រចាំការតាមយាមការពារកប៉ាល់ដឹកព្រះអាមេរិកនៅតំបន់តាមពុយធ្លាប់បានចឡំបាញ់ទម្លាក់យន្តហោះដឹកអ្នកដំណើរអ៊ីរ៉ង់អ្នកដំណើរទាំងអស់290អ្នកដែលភាកច្រើនគឺជា គឺរឿងគ្រោះរបស់ទាំងអស់អាមេរិកដំបងឡើយនិយាយយករួចតែខ្លួនដែលថាអ្នកដោយសារថាអ្នកបើកបលយុនហោះដឹកអ្នកតំណាងអ៊ីរ៉ង់នោះមិនព្រមឆ្លើយផ្ដោសញ្ញាទៅភាគីអាមេរិកអាមេរិកក៏សម្រេចបាញ់ក្របនិសិលសម្ដាយយុនហោះដែលអាមេរិកហ្នឹងជឿថាជឿយុនហោះចម្បាំងរបស់អ៊ីរ៉ង់ដែលអ៊ីរ៉ង់បានបញ្ជូនឲ្យទៅវាប្រហារនាវាចម្បាំងអាមេរិក នៅឆ្នាំ1989ពេរីគឺមួយឆ្នាំក្រោយហេតុការណ៍ដែលអាមេរិកបានទម្លាក់យន្តហោះដឹកអ្នកដំណ្នាក់អ៊ីរ៉ង់អ៊ីរ៉ង់ក៏បានបដិងអាមេរិកទៅទឡាកាព្រមទាំងអន្តជាតិក៏ប៉ុន្តែនៅក្រៅមកអាមេរិកបានសម្ដែងការសោកស្ដាយចំពោះការបាត់បង់ជីវិតប្រជាជនស៊ីវិលក៏បានសុកចិត្តចោចចារសម្រពសម្រួលហើយនឹងបងថ្លៃសោកជំនឿចិត្តទៅដល់គ្រួសារជនរងគ្រោះអ៊ីរ៉ង់ទាំងអស់គេមិនដឹងថាតើករណីថ្្លាក់យន្តហោះអ៊ុយក្រែននៅអ៊ីរ៉ង់នេះនឹងអាចដូចករណីឆ្នាំ1988ដែលឬក៏យ៉ាងណាទៅទេ អវយវ័យទាំងអស់ភារីគឺអាស្រ័យទៅលើផលិតផលដែលបានមកពីការសិកអង្កេតហើយនឹងព័ត៌មាននៅក្នុងប្រអប់ខ្មៅទាំងអស់អះ